មានបងប្អូនខ្លះគាត់ឆ្ងល់ថាជែកខំតេញលេសតម្លៀបហើយហេតុអីក៏នៅតែលៀបមិនត្រូវទៀតអ្នកខ្លះលៀបទៅឡើងកំហោមឡើងលមោះឡើងរោឡើងមុនឡើងអីផ្សេងផ្សេងមូលហេតុអីជម្រាបសួរសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Organic Beauty និយាយទៅអ្នកខ្លះគាត់ខំផ្ដាច់លេលាយណាមកតេញលេសតប្រើដល់ពេលប្រើទៅនៅតែមានបញ្ហាតើមូលហេតុអីមូលហេតុនោះគឺមិនមែនឲ្យតាលេសត គឺសត្វតាលៀបត្រូវ100%អ្នកណាក៏លៀបត្រូវទាំងអស់គ្នានោះទេព្រោះថាស្បែកមុខម្នាក់ម្នាក់គឺខុសគ្នា skin care គឺ personal ខ្លាំងមែនតែនហើយមិនមែនមានន័យថាយើងលៀបអត់ត្រូវគឺដាក់មកពីរបស់គេអានមិនមែនទេនឹងមូលដ្ឋានទី1មូលដ្ឋានទី2 អាចថាមកពីចំណេះដឹងតកតងត្នឹងផលិតផលយើងអត់ទាន់មានច្រើនយើងអត់សូវស្គាល់ផលិតផលយើងអត់សូវដឹងថាមុខងារ VAKE យើងយកទៅប្រើបេះផ្ដាស់អញ្ចឹងទៅវាអត់បានផលហើយវាបកបញ្ហាទៀតឥឡូវខ្ញុំលើកក្ដីហៅឲ្យបងប្អូនងាយយល់អឺមលេសម្រាប់លាបឡេសុតសុតឡេគេល្អមានស្តង់ដាខ្ញុំបែងចែកជា2ប្រភេទណា2ប្រភេទ ទ <tí> ី1គឺលេសម្រាប់ផ្ដាល់សម្瑙 moisturizer ផ្ដាល់សម្瑙ធម្មតាទី2គឺលេដែលមានសារធាតុ active អាសារធាតុ active នឹងអីគេសារធាតុ active គឺជាសារធាតុដែលគេដាក់ក្នុងនឹងដើម្បីជួយដោះស្រាយបញ្ហាណាមួយនៅលើស្បែកយើងឧទាហរណ៍វីតាមីន C វីតាមីន C គឺគេហៅថា active ហើយព្រោះវីតាមីន C បើយើងប្រើទៅវាធ្វើឲ្យស្បែកយើងភ្លឺជួយបញ្ហាជាំអាចរុយណាទី2អីគេ retinol ឬក៏រេតណាល់ដាហាយឬក៏អ័ណ្ដាប់ផលិនអីចឹងទៅពួកពួករេតណอลគឺប្រើទៅសម្រាប់ជួយជ្រួញធ្វើឲ្យបំលាស់បដូស្បែកលឿនហើយជួយជាប់អាចរយដែរទី3យគេណៃសេណាម៉ៃជួយរក្សាតល់រយៈភាពប្រេងនៅលើស្បែកទី4នៃគេប៊ុនប៊ិនសៀលប៉ារ៉ុកសាយពួកអានឹងវាជួយបញ្ហាមុនអីចឹងទៅ BHA ក៏ជួយបញ្ហាមុនរបស់ហ្នឹងណា គឺគេហៅថា active ingredient active ingredient ហ្នឹងភាកច្រើនគេដាក់នៅក្នុង serum ដាក់នៅក្នុងអីហ្នឹង ਲੇ ខ្លះក៏មានដែរហេតុអីបានគេប្រើវាគឺដើម្បីដោះស្រាយបញ្ហាណាមួយដែលមាននៅលើស្បែករបស់យើងអញ្ចឹងណាណាហើយ active ingredient ហ្នឹងវាអាស្រ័យលើភាគរយទៀតវាមានភាគរយតិចទៅភាគរយច្រើន brand ខ្លះគេដាក់ភាគរយតិច brand ខ្លះគេដាក់2%ច្រើនបើសិនពី1%ច្រើនពីច្រើនគេប្រាប់ណាព្រោះដើម្បីឲ្យយើងប្រយ័ត្នក្នុងការប្រើប្រាស់ឧទាហរណ៍ដោយជាវីតាមីន B3 niacinamide ហ្នឹងគឺជា active ingredient ដែល brand ខ្លះគេដាក់2% ហើយ brand ខ្លះគឺ5%ដូចជា brand នេះអញ្ចឹងអញ្ចឹង5%វាខ្ពស់គួរសមដែរហើយហើយនឹង The Ordinary ដូចជា10%ទៅឯងខ្ពស់ណាអញ្ចឹងអ្នកខ្លះពេលគាត់ប្រា The Ordinary Niacinamide 10%ហ្នឹងទៅពេលខ្លះមកគាត់ឡើងកំហំប្រើតំបងអីតែមកគាត់កំហំពេលប្រើបានរយៈអញ្ចឹងរសៃ វាមានសកម្មភាពអ៊ែខធីវក្នុងហ្នឹងហើយអ៊ែខធីវហ្នឹងវាខ្ពស់ខ្លាំងពេកពេកខ្លះស្បែកយើងទ្រាំនឹងវាមិនបានទេហើយយើងគិតរាយចូលមកគេនោះលៀបអត់ដែរឯងលៀបទៅក្ហមឡើងក្ហមចង់ឡើងជွမ်းអីចឹងស្បែកមនុស្សយើងដូចគ្នាទេអ្នកខ្លះស្បែកគេរឹងមាំស្បែកគេខ្លាំងសទាប់ស្បែកខាងលើគេខ្លាំងអ្នកខ្លះស្បែកខ្សោយសទាប់ស្បែកខាងលើយើងខ្សោយអញ្ចឹងហើយបានពេកខ្លះគេលៀបទៅអត់អី តែយើងលៀបទៅអីចឹងអាហ្នឹងពពុះអេកធីវនៅពេលដែលបងប្អូនចង់ដោះស្រាយបញ្ហាណាមួយទិញផលិតផលដែលមានសារធាតុអេកធីវក្នុងហ្នឹងបងប្អូនត្រូវតែស្វែងយល់ពីវាសិនមុននឹងប្រើប្រាស់ដើម្បីជៀសវាងបញ្ហាខ្ញុំលើកឧទាហរណ៍មួយមានប្អូនស្រីម្នាក់គាត់ទិញផលិតផល Vinci ដែលជាផលិតផលរបស់បរាំងហ្នឹងថ្លៃព្រោះទៅកំហល់មុខប្រើទៅអត់ត្រូវវាគាត់ថាអាហ្នឹងអីចឹងអីចឹងណាតាមប៉ត អឺខ្ញុំមើលទៅក្នុងហ្នឹងគឺគាត់ទាំងអាវីតាមីន A រ៉េតណอลណាហើយរ៉េតណอลនឹងវា fix រយខ្ពស់ហើយស្បែកគាត់ខ្សោយហើយគាត់អត់ដឹងគាត់គេឮគេថាដល់សាមមិតភ័ក្រប្រើទៅស្អាតប្រើទៅល្អឲ្យគាត់ប្រើគាត់យកទៅប្រើរហងាយព្រឹកងៃព្រឹកងៃរហងាយស្បែកគាត់អត់អាចទ្រាំនឹងវីតាមីន A ដែលមាននៅក្នុងហ្នឹងបានទេអញ្ចឹងហើយអឺធ្វើឲ្យគាត់ឡើងកំហំស្បែកប៉ុន្តែបើសិនជាគាត់មានចំណេះដឹងតាក់តង skin care គាត់ដឹងថាហ្នឹងអីគេ មានភាគរយប្រមាណទីហើយថានេះជា red noll ហ៎ red noll អូខេខ្ញុំទើបមកចាប់ដើមប្រើ red noll ដំបងអញ្ចឹង red noll ហ្នឹងវាខ្លាំងហ៎អញ្ចឹងដំបងខ្ញុំប្រើមកអាទិត្យតែ3ដងសិនអញ្ចឹងណាចាំបានមួយរយៈធំចាំឡើងមកអាទិត្យ4ដងហើយប្រហែលតែពេលយប់ឯអញ្ចឹងណាបើគាត់ដឹងហើយគាត់ប្រើអញ្ចឹងគាត់អត់អីវិញតែរសាគាត់អត់ដឹងគាត់ឮគេថាប្រើស្អាតទិញស្អាតគាត់យកមកប្រើដែរទាំងដែរអត់ដឹងដល់ពេលអញ្ចឹងទៅមានបញ្ហាហ្នឹងហីគេថា ភ្ញៀវច្រើនមនុស្សយើងតេញលេតេញអីហ្នឹងតេញផលិតផលលៀមមុខហ្នឹងគឺជោគជ័យតេញតាមគ្នាតេញតាមមិត្តភ័ក្ដិសាមិត្តភ័ក្ដិគាត់លាបទៅស្អាតគាត់ប្រាប់យើងយើងទៅតេញដែរភ្ញៀវច្រើនចឹងគឺអត់ស្វែងយល់ពីស្បែករបស់ខ្លួនឯងទេអញ្ចឹងមុននឹងបងប្អូនប្រើបងប្អូនស្វែងយល់ពីវាសិនស្វែងយល់ពីគ្រឿងផ្សំសិនបើយើងអត់ដឹងយើងអាចសួរអ្នកលក់បានព្រោះភ្ញៀវច្រើនអ្នកលក់ពេលដែលគេលក់គេដឹងថាផលិតផលគេមានគ្រឿងផ្សំអីគ្រឿងផ្សំអីហើយអ្នកលក់ខ្លះអត់ដឹងអញ្ ហើយយើងទិញ២ណេះណាដែលគាត់មានចំណេះដឹង skin care ច្រើនអីចឹងណាអាហ្នឹងមួយមួយទៀតគឺប្រភេទ lay មួយប្រភេទទៀតគឺជាលក្ខណៈ lay ផ្ដាល់ស្នាមដូចជា lay នេះជាដើម lay នេះគឺអត់មានសារធាតុ active ក្នុងហ្នឹងទេគឺមានតែគ្រឿងផ្សំធម្មតាធម្មតាដែលដូចជា glycerin ដូចជាអីហ្នឹងសម្រាប់ជួយជ្រិញចំបំផន់ស្បែកផ្ដាល់ស្នាមដល់ស្បែករក្សាជាតិទឹកលើស្បែកជួយស្បែកមានសុខភាពល្អវាអត់មានដោះស្រាយបញ្ហាណាមួយទេឧទាហរណ៍យើងមានមុនលៀបហ្នឹងទៅបើអាចព្យាបាលមុនទេ អឺយើងមានអឺជុំ100លៀបអាហ្នឹងទៅអត់បាត់ទេចឹងណាឡេហ្នឹងគឺសម្រាប់តាផ្ដោសំឡើមទេឡេប្រភេទនេះភាកច្រន់លៀបទៅគឺអត់អីទេកំរោមានបញ្ហាដោយសារវាអត់មានសកម្មភាពអេកធីវប៉ុន្តែបើខ្លះអាចថាអ្នកខ្លះលៀបអត់ត្រូវដោយសារតែអឺ ស្បែកគាត់ងាយប្រតិកម្មឬក៏គាត់ប្រតិកម្មទៅក្នុងគ្រឿងផ្សំណាមួយដែលគេដាក់ក្នុងហ្នឹងឧទាហរណ៍យើងប្រតិកម្មមួយស្តាយដីសូស្តាយដីអក្រក់អត់ស្តាយដីវាអក្រក់ទេប៉ុន្តែអ្នកខ្លះគាត់ប្រតិកម្មគាត់ហូបស្តាយដីគាត់ឡើងកំហំឡើងប៉ោងមុខឡើងអីយ៉ាងទៅអ្នកខ្លះអេលិកស៊ីមួយគ្រឿងសម្បត្តិគ្រឿងសម្បត្តិអក្រក់អត់ទេថាហ៎គ្រឿងសម្បត្តិគឺគ្រឿងសម្បត្តិហើយអ្នកខ្លះគាត់ហូបអត់អីតែអ្នកខ្លះហូបទៅឡើងកំហំឡើងកន្ទួលអេលិកស៊ីអញ្ចឹងវាជារឿងធម្មតាទេវាអាចតែយើងអេលិកស៊ីជាមួយនឹង អឺលេហ្នឹងអញ្ចឹងទៅយើងលាបត្រូវតែបើជាទូទៅហ្នឹងកំរောពួកវាអត់មានសកម្មភាពแอកធីវក្នុងហ្នឹងប៉ុន្តែនៅមានករណីទៀតអាលេផ្ដោសម្ដែងហ្នឹងណាវាមានករណីច្រើនទៀតឧទាហរណ៍ថាស្បែកយើងព្រេងអញ្ចឹងมันប្រកាសថាអានេះលេផ្ដោសម្ដែងនេះសម្រាប់ស្បែកទូទៅឲ្យនឹងស្បែកស្ងួតអញ្ចឹងបើស្បែកយើងព្រេងយើងឃើញគេលាបអាហ្នឹងគេតែងមកគេលាបត្រូវដោយសារស្បែកគេហាងស្ងួត និយាយតែពេញដល់ដែរហើយលៀបអត្រៅពេលខ្លះអញ្ចឹងដែរស្បែកតែលេផ្ដោសណើមនោះវាមានជាប្រភេទរបស់វាទៀតសម្រាប់ស្បែកស្ងួតសម្រាប់ស្បែករៀងផេងអីចឹងទៅណាអញ្ចឹងទាំងអស់នឹងហើយដែលជាមូលហេតុដែលបងប្អូនតែងតែឆ្ងល់ថាចេះហេតុអីបានពេញលេសុតហើយគឺនៅតែលៀបអត្រៅ ចាំពស់ខ្ញុំបើសិនជាបងប្អូនចង់បានស្បែកស្អាតស្បែកមានសុខភាពល្អទីមួយត្រូវស្វែងស្វែងយល់ពី skin care បន្តិចទៅឬក៏ស៊ូអ្នកលក់បន្តិចទៅស្វែងយល់ពីការប្រើប្រាស់ឲ្យបានច្បាស់បន្តិចទៅកុំឲ្យមានការប្រើប្រាស់ខុសហើយស្វែងយល់ពីស្បែកខ្លួនឯងរមើលគ្រឿងផ្សំដែលត្រូវនឹងស្បែកយើងវាល្អជាងតែងតាមគ្នានៅពេលដែលមិត្តភ័ក្តិយើងថាគាត់លាបទៅស្អាតយើងតែងដែរតែពេលលាបទៅអត់មាន ជួងការស្អាតដែរជួងការវាមានបញ្ហាផ្សេងៗអណ្ដឹងហ្នឹងហើយជាចំណុចដែរយើងខំតែងរបស់សតហើយតែយើងនៅតែប្រើមិនត្រូវអរគុណបងប្អូនចំពោះការតាមដានទស្សនាបងមានចំណងមានសំណួរផ្សេងៗអាចខមមិនខាងក្រោមបានហើយចាំរំលែកបន្តឲ្យបងប្អូនជាទៃទីក៏បានដឹងផងអរគុណបាយបាយ